សូមស្វាគមន៍មកកាន់ Channel បុរាណនៃ MKE ទាំងអស់គ្នាសូមជម្រាបសួរពុកម៉ែបងប្អូនដែលតាមដាន Channel របស់បុរាណទាំងអស់ថ្ងៃនេះខ្ញុំបាទនៅបុរាណនឹងលើកយកការធ្វើគីង្គក់បែបហុងស៊ុយដើម្បីនឹងជាប្រយោជន៍ដល់បងឬក៏បងប្អូនដែលគាត់ទើបចាប់ផ្ដើមរៀនហើយក៏គាត់ចង់ដឹងពីរបៀបធ្វើចម្លាក់បាទអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងទៅតាមដានទាំងអស់គ្នាប៉ុន្តែមុននឹងទៅតាមដានសូមពុកម៉ែបងប្អូនជួយចុចsubscribe channel របស់បុរាណ MKE ម្នាក់មួយផងបាទដើម្បីបង្កើតបាននូវវីដេអូថ្មីៗហើយគឺជាការលើកកម្លាំងទឹកចិត្តរបស់ខ្ញុំផងដែរបាទអញ្ចឹងបើផាត់ពេលយូរតយើងទៅតាមដល់នេះដូចតទៅ
បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ឥឡូវគីកក់ហុងស៊ុយយើងនឹងឥឡូវបានរួចហើយធ្វើរួចជាស្ថាពរហើយនៅតែលាបថ្នាំទេបាទនេះខាគីកក់ហុងស៊ុយគក់ជើង3បាទជើងគីកក់នឹងមានតែ3ទេមិនដូចគីកក់យើងណាបាទមានតែ3ទេនេះស្ពៃបោកធ្វើតម្រងស្ពៃបោកកោបាទហើយរួចអស់ហើយនៅយកទៅឲ្យជាងបាញ់ឆ្នាំទេស៊ុយគីកក់3បងប្អូន3ហើយវីដេអូនេះដែរជាប្រយោជន៍សម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់លក្ខណៈថាគាត់ចង់រៀនធ្វើបាទអញ្ចឹងគន្លឹះមួយចំនួននៅក្នុងវីដេអូហ្នឹងគឺខ្ញុំបានបង្ហាញមកលើកដែរអញ្ចឹងបងប្អូនមួយចំនួនហ្នឹងគាត់អាចមើលយល់ហើយអាចយកទៅបំពេញបន្ថែមនៅកន្លែងចំណុចចម្លោះខ្វះខាតរបស់គាត់បានបាទសូមអរគុណហើយសូមជួយ Subscribe វីដេអូខ្ញុំទាំងផង channel បុរាណ MKA បាទដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តនិងបង្កើតវីដេអូថ្មីសម្រាប់ពុកម៉ែបងប្អូនឬក៏បងប្អូនដែលអ្នកទើបទៅចាប់ផ្ដើមរៀនបាទរៀនចង់ធ្វើបោះស៊ុយបោះអីចឹងណាបាទអញ្ចឹងអរគុណច្រើនបាយជម្រាបលាសម្រាប់ការតាមដានវីដេអូពីដើមរហូតដល់ចប់បាទអរគុណច្រើន